ក្រសួងសុខាភិបាលរកឃើញករណី COVID-19 ថ្មីចំនួន2នាក់និងមិនមានអ្នកជាសះស្បើយយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលដោយបានបង្ហោះជំរាបជូនដំណឹងទៅដល់សាធារណជនអំពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមនេះមួយស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី19ខែមករាឆ្នាំ2021មានដូចខាងក្រោមករណីវិជ្ជមានវីរុស COVID-19 ថ្មីសរុប2នាក់ដោយករណីទី1វិជ្ជមានវីរុស COVID-19 ថ្មីចំនួន1នាក់គឺជាអ្នកដំណើរចូលមកកម្ពុជាមិនមែនជាករណីពលករធ្វើដំណើរមកពីប្រទេសថៃជាកុមារជនជាតិឥណ្ឌូនេស៊ីអាយុ1ឆ្នាំមានអាសយដ្ឋានស្នាក់នៅខេត្តសៀមរាបជាកូនប្រុសរបស់បុរសអាយុ34ឆ្នាំនិងស្ត្រីអាយុ33ឆ្នាំដែលវិជ្ជមានវីរុស COVID-19 កាលពីថ្ងៃទី13ខែមករាឆ្នាំ2021ជាអ្នកដំណើរមកពីប្រទេសឥណ្ឌូនេស៊ីបន្តជើងហោះហើរនៅប្រទេសសិង្ហបុរីមកដល់កម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់កុមារាខាងលើនេះផ្ដល់ដាល់ជាស្ថានប៉ាស្ទ័រកម្ពុជាគឺមានវិជ្ជមានវីរុស COVID-19 ចំពោះករណីទី2វិញគឺវិជ្ជមានវីរុស COVID-19 ថ្មីចំនួន1នាក់ដែលជាពលករធ្វើដំណើរមកពីប្រទេសថៃគឺជាស្ត្រីជនជាតិខ្មែរអាយុ31ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិករឋានសង្កាត់អូអំបិលក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី15ខែមករាឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់លើកទី2របស់ស្ត្រីរូបនេះផ្ដល់ដាល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបន្ទាយមានជ័យជំរាបជូនថាមកដល់ថ្ងៃទី19មករាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបចំនួន441នាក់នៅទូទាំងប្រទេសនិងបានព្យាបាលជាសះស្បើយចំនួន386នាក់ដូច្នេះអ្នកដែលកំពុងសម្រាប់ព្យាបាលបន្តគឺមានចំនួន55នាក់ជាការសំណូមពរដដែលដដែលចាសសូមបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាកុំឡើយមានការធ្វេសប្រហែសចាស COVID-19 គឺមិនភ្លេចយើងនោះទេដូច្នេះហើយយើងក៏មិនត្រូវភ្លេច COVID-19 ដូចគ្នាថែរក្សាអនាម័យរស់នៅតាមគំលងបែបផែនថ្មីនៃសម័យ COVID-19 ចាសនឹងជៀសវាងជាមួយនឹងការជួបជុំគ្នាច្រើននិងជាពិសេសអ្នកដែលសង្ស័យថាខ្លួនបានពាក់ព័ន្ធជាមួយនឹងអ្នកដែលមានចាសវីរុស COVID-19 សូមដាក់ខ្លួននៅដឡៃពីអ្នកដតីឬក៏ធ្វើចិត្តតលស័កទៅតាមចាសអ្វីដែលក្រសួងសុខាភិបាលបានណែនាំ